យើងបានផ្សាយសេចក្តីរាយការណ៍ចំនួន9ភ្នាក់ងារកន្លងទៅនិយាយអំពីធនលួយលាក់ខ្សែហ៊ុនដែលបញ្ហានឹងបណ្ដាញរ៉ុកស៊ីក្នុងរងវងគ្រួសារសាច់ញាតិរួមនឹងមិត្តភ័ក្ររួមអាវុធទាញផលពីធនធានធម្មជាតិហើយនឹងវិទទីគ្រប់គ្រងមុខរបរអាជីវកម្មក្នុងស្រុកជាផ្នែកនៃសេដ្ឋកិច្ចដើមមូលបន្ទាប់មកបណ្ដាញរ៉ុកស៊ីក្នុងមុខរបរអាជីវកម្មបំផាញធនធានព្រៃឈើខ្មែរលាតសន្ធឹងដល់សណ្តានព្រៀងលៀនខ្លាមរ៉េ អ្នកស្គាល់គ្នាតតដែលគួទុកចិត្តនិងអ្នកចេះរកប្រយោជន៍ឲ្យមេកោយចេះការពារចេះជួយលាក់លៀមថ្នាក់ដឹកនាំខាងលើទាំងអស់នេះសុទ្ធតែធ្វើទៅបានដោយសារអាងខ្សែអ្នកធំអ្នកមានអំណាចជួយការពារព្រះសព្ញុពុទ្ធគឺព្រះសម្មាសម្ពុទ្ធដាស់តឿនមនុស្សលោកថាវត្ថុ៣យ៉ាងលើលោកលាក់បំាំងយូរមិនបាននោះគឺព្រះអតិធិព្រះច័ន្ទនិងសច្ចៈឬហេតុការពិតរឿងហៅខ្លះលាក់បាន10ឆ្នាំ ខ្លះ20ឆ្នាំខ្លះបានពី3ឆ្នាំសាសនាដ៏ធំមួយទៀតលឺផែនដៃនេះដាស់ទឿនមនុស្សលោកថាអ្នកប្រឹងលះរឿងអប័យទុរយុសទាំងឡាយឲ្យអស់ចិត្តចោះរឿងនោះនឹងត្រូវលាតបង្ហាញនៅកណ្ដាលវាលពេលណាមួយសម្បីតើខ្លួនអ្នកក៏ស្មានមិនដឹងមុនដែរអាជីវកម្មកັບឈើក្លឹមប្រណិតឈើលេខ1លេខ2លេខ3នៅស្រុកខ្មែរធ្វើឡើងជាប្រព័ន្ធប្រតិកក្រលាគ្នាចាក់ស្រេះដោយសម្បុកពីងពីង មិនមែនជារឿងប្រឌិតមិនមែនជារឿងតាក់តងនឹងគ្រោះធម្មជាតិបង្កដោយកំទេចថ្មរ៉សាត់ពីភពឋានលំហវេហាណាមួយមកពង្រាបប្រៃប្រឹក្សាខ្មែរដោយនៅដំបានតុងគូស្កាស៊ីបេរីនាឆ្នាំ1908នោះទេវាជារឿងដែលមនុស្សជាក្រុមមានឈ្មោះមានឃ្លីគ្នាមានទីលំនៅមានឋានៈជាអ្នកប្រព្រឹត្តឃុបឃិតសុំគ្រលុំចោលដៃចោលជើងជាមួយអ្នកមឺននេះសែនពុករលួយបាត់មាត់បាត់ភ្នែកបាត់ត្រចៀក អត់អូនដោយមេដឹកនាំជាតិគឺជារឿងដែលមានមនុស្សអ្នកកាប់អ្នកដឹកជញ្ជូនអ្នកលួចអ្នកពេញឆ្លងនគរមានឯកសារបញ្ជីទូទាត់លុយមានតម្លៃជាទឹកប្រាក់រាប់ពាន់លានដុល្លារច្រោដឹកឈើខ្មែរចូលទឹកដីប្រទេសវៀតណាមខាងខ្មែរមិនសូវឲ្យដល់ទេចំណែកឯខាងរដ្ឋអំណាចយួនវិញគេបានចុះបញ្ជីច្បាស់លាស់អំពីទីតាំងស្តុកឈើឈ្មោះច្រោដឹកឈើឆ្លងដែន ជាឈ្មោះប្រភេទឈើនិងបញ្ជីបងពុនកុយលើតំលឹងនាំចូលអង្គការ Forest Trend រាយការណ៍ថាក្នុងឆ្នាំ2015កំណត់ឈើមូល31ប្រភេទដឹកចូលទៅប្រទេសយេណាមក្នុងបរិមាណនោះឈើ6ប្រភេទប៉ុណ្ណោះដែលមានចំនួនលើសពី1000ម៉ែត្រគីបហើយ17ប្រភេទទៀតដឹកក្នុងបរិមាណ100ម៉ែត្រគីបប៉ុណ្ណោះក្នុងមួយប្រភេទមួយប្រភេទក្រៅពីនេះឈើ5ប្រភេទទៀតចាត់ទុកជាឈើមានតម្លៃខ្ពស់ ឈ្មោះលេខ1និងឈ្មោះលេខ2ប្រភេទឈើខ្លងត្បែងដឹកចូលយៀនណាមានចំនួន76%និងមានទឹកប្រាក់ប្រមាណ85%នៃតម្លៃទឹកប្រាក់សរុបឈើខ្មែរទាំងនេះពាណិជ្ជករយួនដឹកចញ្ចែងទៅប្រទេសឥណ្ឌានិងចិនហើយនឹងប្រើប្រាស់ក្នុងស្រុកសរុបប្រភេទឈើលេខ2ដឹកចូលចំនួន30,000,000ກີບទឹកជាតម្លៃប្រមាណ11,000ដុល្លារឈើទាលទឹកឈើទាលបង្គួយឈើទាលប្រេង ត្រៃខ្លងត្បែងជាប្រភេទជើងលេខ5ដឹកចូលចំនួន10000មេតគីបគិតជាតម្លៃ3000ដុល្លារស្មាច់ដើមឈើប្រភេទលេខ6ក៏កាប់ដឹកចូលដែរចំនួន10000មេតគីបគិតជាតម្លៃ1000ដុល្លារផ្ចិបជួចុងពពេលលំបោដើមឈើប្រភេទលេខ2និងលេខ3ដឹកចូលប្រមាណ1000មេតគីបគិតជាតម្លៃជាង2000ដុល្លារ គគីថ្មដើមឈើប្រភេទលេខ2ដឹកជោលចំនួន1000ម៉ែត្រគីបគិតជាតម្លៃ7100ដុល្លារស្រឡាវដើមឈើប្រភេទលេខ3ដឹកជោលជិត1000ម៉ែត្រគីបគិតជាទឹកប្រាក់7100ដុល្លារឈ្លីកដើមឈើប្រភេទលេខ3ដឹកជោលជិត1000ម៉ែត្រគីបគិតជាតម្លៃ7000ដុល្លារម៉ៃសាដើមឈើប្រភេទលេខ6គិតជាតម្លៃ7000ដុល្លារចំប៉ តាមឈើប្រភេទលេខ6ដឹកចូលប្រមាណ1000ម៉ែត្រគិបគិតជាតម្លៃប្រមាណកន្លះលានដុល្លារពីឆ្នាំ2013ដល់ឆ្នាំ2015ឈើខ្មែរកំណាត់ឈើមូលគ្រប់ប្រភេទដឹកចូលប្រទេសវៀតណាមតាមច្រកព្រំដែនអន្តរជាតិមានចំនួនជិត18000ម៉ែត្រគិបគិតជាតឹកប្រាក់7.5លានដុល្លារឈើជ្រាកគ្រប់ប្រភេទដឹកចូលតាមច្រកព្រំដែនអន្តរជាតិមានចំនួនជាង140000ម៉ែត្រ កទឹកចិត្តប្រាក់ជាង68លានដុល្លារឈើខ្មែរគ្រប់ប្រភេទដដែលប៉ុន្តែដឹកចូលតាមច្រកព្រំដែនធំធំកំណាត់ឈើមូលមានចំនួនជាង40000ម៉ែត្រគីបគិតជាទឹកប្រាក់ជាង12លានដុល្លារចំណែកឯឈើជ្រាកចំនួន7250000ម៉ែត្រគីបគិតជាទឹកប្រាក់ជាង281លានដុល្លារឈើខ្មែរដឹកចូលស្រុកយួនតាមច្រកឆ្លងព្រំដែនធំធំដូចតទៅនេះច្រកចាងរៀ រកសាកតុម្វឺកតាំខេតតៃណិញជាប់ខេតកំពង់ចាមប្រៃវែងស្វាយរៀងច្រកលេថាញ់ខេតជាឡៃជាប់ខេតរតនគិរីច្រកតាវ៉ាត់និងធីញឡុកខេតបិញ្វឹកជាប់ខេតកំពង់ចាមករជេះមណ្ឌលគិរីច្រកវិញហើយដុងបាក់ដាយតិនបៀនខាញ់បិញខេតអានយ៉ាងជាប់ខេតតកៅច្រកដិញបាខេតដុងថាប់ជាប់ខេតកណ្ដាលស្វាយរៀង ច្រកអហុងឌៀននៅមីគួយតៃខេតឡុងអានជាប់ខេតស្វាយរៀងច្រកយ៉ាងថាញ់ខេតគៀងយ៉ាងចេញតាមសមុតពីខេតកំពតប្រសេះអនុឬកោះកុងចាប់ពីឆ្នាំ2001រហូតមករាជរដ្ឋាភិបាលបានផ្ដល់សិទ្ធិឲ្យជនជាតិចិនតៃវ៉ាន់ឈ្មោះលូជូឆាងដាក់ទុនជាង70លានដុល្លារធ្វើអាជីវកម្មលើផ្ទៃដីសម្បទានសេដ្ឋកិច្ចទំហំជាង34000ហិកតានៅក្នុងតំបន់ប្រៃឡង់ខេតក្រចេះ ស្តងត្រែងនឹងព្រៃព្រះរការក្នុងខេត្តព្រះវិហារដោយដូរឈ្មោះពីក្រុមហ៊ុនចន្ទាក្តារបន្ទះជាឈ្មោះស៊ីងបៃអូតិកកម្ពុជាក្រោមការអនុញ្ញាតនេះលូជូឆាងដាក់ទុនហ៊ុនជាមួយក្រុមហ៊ុនអង្គរក្តារបន្ទះអង្គរផ្លៃវូដដែលជាអ្នកផ្គត់ផ្គង់ឈើនឹងសង់រោងសិប្បកម្ម A ច្នៃឈើចំនួន4នៅស្រុកកំពង់ថ្មខេត្តកំពង់ធំខេត្តកំពង់ចាមនិងប្រទេសតមៈខេត្តកណ្ដាលរោងសិប្បកម្មឈើទាំងអស់នេះ ដឹកផលលទ្ធផលឈ្មោះកែច្នៃទៅចាយចាយឲ្យដៃគូអាជីវកម្មនៅវៀតណាមនឹងលក់ទៅប្រទេសដទៃទៀតក្នុងតំបន់អាស៊ីចាប់ពីឆ្នាំ2019មកលូជូឆាងដាក់ទុន2លានដុល្លារថៃទៀតជាមួយនឹងក្រសួងកសិកម្មរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសកុនក្នុងខែមីនាឆ្នាំ2017សរសេរស្នើគោលការណ៍អនុញ្ញាតពីនាយករដ្ឋមន្ត្រីបន្ថែមមុខតំណែងនាំចិនលើឈ្មោះកែច្នៃដែលមានទូលឬកម្រាស់បញ្ចោ នឹងបន្ទីអតិបរមា25សង់ទីម៉ែត្រឬ២ទឹកកន្លះដោយបំពេញត្រឹមតែនីតិវិធីប្រតិវិទឬសេចក្តីជំរាបប្រកាសប្រាប់កយតាមຫມាត់ច្រោអន្តរជាតិពីក្រុមហ៊ុនអង្គរផ្លាយវូដនៅខែមេសា2017លោកហ៊ុនសែនយល់ព្រមតាមសំណើដើមខែដដាលរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីលោកប៊ុនអ៊ុយសរសេរបញ្ជាក់ទៅកាន់រដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសុខុនអំពីការយល់ព្រមនេះ ប្រមានមួយសប្តាហ៍មុនដាច់ខែមេសាឆ្នាំ2017លិខិតមួយទៀតចេញពីអគ្គនាយកនៃអគ្គនាយកដ្ឋានក oy ក្នុងរដ្ឋកោកម្ពុជាលោកគុនញឹមផ្ញើទៅឈ្មោះជាពៅអគ្គនាយកក្រុមហ៊ុនអង្គរ플라이វូតអនុញ្ញាតតាមសំណើក្រមការងារស្រាវជ្រាវអ ுக ្រិតកម្មព្រៃឈើរាយការថាជាពៅក៏ជាម្ចាស់ក្រុមហ៊ុនធីងានិងក្រុមស្រីជាសង្ឃធីតាជាកូនស្រីលោកជាវុធីអគ្គលិខិតិការងក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC ជាពៅរៀបការនឹងសេងគឹមរកស៊ីតែជាមួយក្រុមហ៊ុនយួននិងក្រុមហ៊ុនចិនទំនោងជាចិញ្ញពីខ្សែសេងទៀងដែលចិញ្ញពីសេងឆៃក្រុមទីប្រឹក្សានិយោរដ្ឋមន្ត្រីជាសមាជិកក្រុមសច្ញាតអ្នកស្រីជឹងសុភិបហៅតាន់ភូឬយេភូរកស៊ីឈើតាំងពីទសវត្សរ៍1990រួចជិតស្និទ្ធនឹងភរិយាប្រមុខរដ្ឋាភិបាលជាពៅស្ថិតនៅក្នុងខ្សែស្រឡាយឆ្ងាយរបស់លោកកងហៀងអតីតជាវាយខេតកំពង់ស្ពឺ អ្នកស្រីកងវណ្ណារីຜູ້ជួយខេត្តកំពង់ស្ពឺលោកប្រាជ័ន្ទចៅវាយខេត្តត្បូងឃ្មុំនិងអឧត្តមសនីឯកប៉ូលីសតេងសួនអគ្គស្នងការរងនគរបាលជាតិខាងនាយកដ្ឋានព្រំដែនសមុទ្រក្រុមហ៊ុនអង្គរផ្លៃវូដក៏មានដឹកឈើចិញ្ចែងតាមច្រកលេខ751នៅខេត្តដាក់ណងជាប់ខេត្តមណ្ឌលគិរីដែរចំនួន10000ម៉ែត្រគីបអង្គរផ្លៃវូដមានការិយាល័យតំណាងរបស់ខ្លួននៅខណ្ឌលេខ5ក្រុងព្រៃនគរ ចំនួនថនធានប្រៃឈើខ្មែរនៅតែកើតឡើងបន្ទាប់ពីលោកហ៊ុនសែននៅខែមករាឆ្នាំ2016ដាក់បញ្ជាឲ្យឧត្តមសនីសៅសុខាមានបញ្ជាកាយកងរាជអាវុធហត្ថជាតិដឹកនាំគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសប្រៃឈើដែលមានសមាជិក8រូបដូចតទៅនេះក្រៅពីអនុប្រធានលោកឧត្តមសនីប៉ូលីសហ៊ូសកុនលោកឆេងកឹមសុនតំណាងក្រសួងកសិកម្មលោកផៃប៊ុនឈឿនតំណាងក្រសួងបរិស្ថាន ជាវៃខេតត្បូងឃុំប្រាច័ន្ទជាវៃខេតក្រចេះសរចំរងជាវៃខេតកំពង់ចាមលຸນលំថៃជាវៃខេតមណ្ឌលគិរីអេងប៊ុនហៀងជាវៃខេតរតនគិរីថងសវុនជាវៃខេតស្តឹងត្រែងមុំសរឿនសមាសភាពទាំងនេះសុទ្ធតែបង្ក្រាបសកម្មភាពកັບឈ្មោះក្នុងខេតរបស់ខ្លួនមិនបានជោគជ័យសេចក្តីរាយការណ៍អំពីរឿងនេះនៅមានតខ្ញុំហាសានទៅកម្ពុជាដេលីរដ្ឋាភិបាលនេះវ៉ាស៊ីនតោន